គំនិតទី3នាំអ្នកហ៊ានសម្រេចចិត្តមកប្រជុំគ្នាក្រុមហ៊ុនធំមួយចំនួនគ្មានអ្នកណាហ៊ានសម្រេចចិត្តដោយខ្លួនឯងនោះឡើយជាពិសេសក្រុមហ៊ុនធំធំសម្បិតតែលោកនាយកក៏ត្រូវការសួរយោបល់ពីគណៈគ្រប់គ្រងផងដែរផ្នែកលក់ចង់បបួលអ្នកដែលមានអំណាចខាងសម្រេចចិត្តគ្រប់រូបឲ្យចូលរួមមកស្ដាប់អំពីការស្នើសុំទិញរបស់អ្នកទិញទៅវិញក៏ប៉ុន្តែប្រតិបត្តិការតែងតែទៅមិនរួចអ្នកគ្រប់គ្រងដែលមានឋានៈខ្ពស់មានការងាររវល់ច្រើនដូច្នេះមិនចង់ឲ្យខ្លួនរវល់ក្នុងការងារកាន់តែខ្លាំងថែមទៀតនោះទេដែលយកពេលវេលាមកស្ដាប់អ្នកលក់នោះអ្នកដែលមានទូនាទីខាងលក់ឲ្យអតិជនសំខាន់សំខាន់ទៅត្រូវទៅពិភាក្សាជាមួយនឹងសម្រេចជាមួយនឹងអ្នកសម្រេចជាច្រើនអ្នកម្នាក់ម្ដងម្នាក់ម្ដងដោយសង្កេតថាមុនពេលមនុស្សក្រុមនេះមកនិយាយជាមួយគ្នាមិនសូវជាឲ្យអ្នកលក់ចូលទៅស្ដាប់ពួកគេនោះទេពួកគេនឹងយល់ព្រមទាំងមានច្រើនករណីណាស់ដែលអ្នកមានទូនាទីទិញទំនិញធម្មតាហើយត្រូវអនុវត្តតាមកូការយ៉ាងម៉ត់ចត់ល្អល្អន់ដោយមិនអាចប្រឆាំងតវ៉ាបានបើសុំបដូរអ្វីម្យ៉ាងទាល់តែមានការអនុញ្ញាតពីអ្នកផ្សេងសិនហើយតែងតែទម្លាក់រឿងនេះឲ្យមកសម្រេចចិត្តខ្លួនឯងវិញទីផ្សារដែលមានចរិតស្ថាបនាកែលម្អប្រកបជាអាចទម្លុះទម្លាយរឿងលំបាកទាំងនេះបានប្រសិនបើជាដំណើរការតាមវិធានការពង្រីកទីផ្សារឲ្យសមរម្យនោះនឹងត្រូវធ្វើឲ្យអ្នកសម្រេចចិត្តសំខាន់ៗងាកមកពិភាក្សាគ្នាហើយបើធ្វើបានពិតប្រាកដមែនយ៉ាងណាក៏ដោយក៏ពួកគេគិតថាការចូលរួមប្រជុំនេះជាគំនិតរបស់ពួកគេខ្លួនឯងដែរគ្មានពាក់ព័ន្ធអ្វីជាមួយនឹងយើងឡើយគំនិតនៅពេលដែលចាប់ផ្ដើមមានអំពូលភ្លើងដែលស៊ីភ្លើងតិចហើយប្រើបានយូរអំពូលភ្លើងបែបនេះមានទុនខ្ពស់ជាងអំពូលភ្លើងដែលមាន resistance ដល់ទៅ10ដងទោះបីជាប្រើធម្មពលត្រឹមតែ 1/5 នៃអំពូលធម្មតាក៏ដោយក៏នៅតែមិនសមនឹងដើមទុនផងដែរប៉ុន្តែអាយុកាលប្រើវាវិញបានយូររហូតទៅដល់50ដងហើយនេះគឺជាចំណុចដែលមានប្រៀបសំខាន់មួយបញ្ហារបស់អ្នកទីផ្សារគឺចេះតាក់ទាញឲ្យអ្នកទិញជឿថាទិញរបស់ហើយវាសមនឹងតម្លៃដែរឬទេអូរ៉ែមអ្នកផលិតអំពូលភ្លើងដ៏ធំបំផុតនៅអង់គ្លេសគាត់គិតដោយមានហេតុផលថាអំពូលថ្មីនេះនឹងផ្ដល់ប្រយោជន៍ដល់ក្រុមមនុស្សនឹងផ្ដល់ប្រយោជន៍ដល់ក្រុមហ៊ុនបានច្រើនជាងទៅដល់អ្នកប្រើប្រាស់ហើយវាមិនមែនជារឿងសន្សំធម្មពលអគិសនីនោះទេប៉ុន្តែការបញ្ចុះតម្លៃបំរុងរក្សាក្នុងការផ្លាស់ប្ដូរអំពូលភ្លើងដូចជាការជួលមនុស្សមកបដូរអំពូលភ្លើងនៅក្នុងការិយាល័យនោះមានតម្លៃចាយវាខ្ពស់ណាស់ប៉ុន្តែការបដូរអំពូលភ្លើងនៅក្នុងស្តុកទំនិញនិងរោងចក្រក្រវ៉ាញ់នៅរោងចក្រវិញកាន់តែថ្លៃជាងនេះទៅទៀតពីព្រោះអំពូលភ្លើងវានៅខ្ពស់ជាងផ្ទៃដីរហូតទៅដល់30ហ្វូតប៉ុន្តែបុគ្គលិកផ្នែកលក់របស់លោកអូរ៉ែមបានរាយការណ៍ថាផ្នែកខាងហិរញ្ញវត្ថុរបស់អតិជនតែងតែកំណត់តម្លៃខ្ពស់បំផុតនៃអំពូលភ្លើងដែលអ្នកគ្រប់គ្រងផ្នែកថែរក្សាអាចទិញវាបានហើយតម្លៃនោះទាបជាងដើមទុនអំពូលភ្លើងដែលប្រើបានយូរទៀតផងអ្នកជំនួយការខាងហិរញ្ញវត្ថុមិនព្រមជជែកជាមួយនឹងបុគ្គលិកផ្នែកលក់របស់លោកអូរ៉ែមឡេនោះទេដោយទម្លាក់រឿងនេះជោគទៅវិភាសាជាមួយអ្នកគ្រប់គ្រងផ្នែកបំរុងថែទាំរក្សាវិញ
អ្នកទីផ្សាររបស់លោកអូរ៉ែមខិតខំរកវិធីយ៉ាងណាឲ្យអ្នកគ្រប់គ្រងផ្នែកថែរក្សានិងជំនួយការផ្នែកហិរញ្ញវត្ថុអាចមកជួបគ្នាទាល់តែបានដែលផ្ញើប្រអប់ដាក់លុយតូចៗទៅជំនួយការរដ្ឋបាលទៅជំនួយការផ្នែកហិរញ្ញវត្ថុព្រមទាំងភ្ជាប់សម្បត្តិដែលមានន័យថានៅក្នុងប្រអប់នេះមានទិន្នន័យដែលជួយសន្សំចំណាយលុយឲ្យក្រុមហ៊ុនក្នុងមួយឆ្នាំបានទៅដល់ 50,000 ផោនហើយបានប្រាប់ទៀតថាកូនសោវាស្ថិតនៅលើអ្នកគ្រប់គ្រងផ្នែកថែរក្សាហើយបន្ទាប់មកគាត់ក៏ហុចកូនសោឲ្យទៅអ្នកគ្រប់គ្រងផ្នែកថែរក្សាទាំងនោះរួចហើយក៏បានភ្ជាប់សម្បត្តិបែបនេះមួយច្បាប់ទៀតជាហេតុដែលធ្វើឲ្យអ្នកគ្រប់គ្រងណាម្នាក់ត្រូវតែតាក់ទងទៅអ្នកគ្រប់គ្រងម្នាក់ទៀតដោយសារតែការមានការសង្ស័យចង់ដឹងនៅពេលដែលបើកប្រអប់ឡើងក៏បានឃើញអំពីវិធីគិតគូរការសន្សំសំចៃលើតម្លៃចាយវាយបើរួមគ្នាយល់ព្រមបដូរមកប្រើអំពូលភ្លើងដែលសន្សំធម្មពលអគិសនីហើយប្រើបានរយៈពេលយូរទៀតផងគន្លឹះប្រតិបត្តិត្រូវតែបញ្ជាក់ទៅដល់អ្នកសម្រេចចិត្តនៅក្នុងផ្នែកណាមួយឬនៅក្នុងផ្នែកមួយផ្នែកមួយផ្នែកហើយរកវិធីដែលប្រើឲ្យផ្នែកដែលប្រើឲ្យបានសមរម្យជាមួយគេធ្វើកិច្ចការផ្ទះឲ្យបានល្អពីព្រោះត្រូវប្រាប់ទៅដល់ភាគីម្ខាងទៀតឲ្យយល់ច្បាស់លាស់អំពីផលប្រយោជន៍ចំពោះក្រុមហ៊ុនរបស់គេហើយបើអាចទៅរួចក៏ប្រាប់ឲ្យយល់អំពីប្រយោជន៍ចំពោះខ្លួនឯងផងត្រូវតែប្រកាសនៅក្នុងចិត្តថាគ្មានវិធីណាផ្សេងដែលធ្វើឲ្យពួកគេបានឃើញអំពីទិន្នន័យដោយមិនចាំបាច់មកជួបជុំគ្នានោះឡើយធ្វើឲ្យការងារពង្រីកពង្រឹងទីផ្សារនេះគួរជាទីចាប់អារម្មណ៍ហើយគួរតែប្រើរបស់របរបែបណាដែលអាចចាប់កាន់បានដើម្បីការពារកុំឲ្យអតិថិជនបានត្រឹមតែនិយាយគ្នាតាមទូរស័ព្ទអីសោះបាទសូមបញ្ចប់នៅគំនិតទី3ជួបគ្នានៅគំនិតបន្តទៀតសូមអរគុណសូមចុច Subscribe ដើម្បីទទួលបានគំនិតបន្តទៀតសូមជម្រាបលា